នេះគឺជារូបថតពីស្លឹករបស់ភពផែនដីយើងដែលត្រូវបានថតក្នុងរយៈពេល70ឆ្នាំផ្សេងគ្នាដោយអង្គការ NASA ដែលមើលទៅពិតជាគួរឲ្យស្ដាប់ភពផែនដីយើងខ្លាំងណាស់អ្នកទាំងនេះកាលពីថ្ងៃទី1ខែមេសាកន្លងទៅនេះអង្គការ NASA ទើបតែបានបញ្ជូនឱកាសយើងនេះឡើងទៅកាន់ឋានវិចារសាស្ត្រជាថ្មីម្ដងទៀតក្រោយពីកក់ខានជាង50ឆ្នាំកន្លងមកដោយចេញដំណើរម្ដងនេះគឺត្រូវបានធ្វើដំណើរដោយយានអវកាសដែលមានឈ្មោះថា Artemis 2 ដែល NASA គឺបានអភិវឌ្ឍជាយូរណាស់មកហើយប៉ុន្តែបេសកកម្មរបស់អង្គការ NASA លើកនេះមិនមែនទៅដើម្បីចោះជន់លើដីឋានវិចារសាស្ត្រជាថ្មីនោះទេប៉ុន្តែពួកគេគ្រាន់តែហោះជុំវិញឋានវិចារក្នុងរយៈពេល10ថ្ងៃប៉ុណ្ណោះដើម្បីគ្រាន់តែសង្កេតមើលឋានវិចារនិងដើម្បីសិក្សាស្រាវជ្រាវផ្នែកជាសាស្ត្រប៉ុណ្ណោះប៉ុន្តែអ្វីដែលធ្វើឲ្យពិភពលោកយើងមានការខ្ញាប់ផ្អើលនោះគឺការថតរូបភពផែនដីយើងផ្ទាល់តែម្ដងដែលថតចេញពីឋានវិចារពីយានអវកាស Artemis 2 របស់អង្គការ NASA នេះអ្វីដែលយើងសង្កេតឃើញនោះថាភពផែនដីយើងនៅឆ្នាំ2026នេះគឺមានការប្រែប្រួលខ្លាំងគួរឲ្យកត់សម្គាល់មែនទែនដោយភពផែនដីយើងនៅឆ្នាំ2026នេះយើងមើលទៅពិតជាគួរឲ្យសំណោះពិតជាគួរឲ្យលទ្ធភពផែនដីយើងខ្លាំងមែនទែនបើយើងធៀបទៅនឹងបេសកកម្មរបស់អង្គការ NASA កាលពីយាន Apollo ទី11ឯនោះភពផែនដីយើងគឺមានការប្រែប្រួលគួរឲ្យកត់សម្គាល់ខ្លាំងមែនទែនដោយការនោះគឺភពផែនដីយើងមើលទៅពិតជាស្រស់ស្អាតពិតជាស្រស់ថ្លាពិតជាមានពន្លឺដែលយើងមើលទៅការនោះគឺគ្មានការបំពុលបរិស្ថានអ្វីគួរឲ្យយើងព្រួយបារម្ភខ្លាំងនោះទេប៉ុន្តែបើធៀបនៅឆ្នាំ2026នេះវិញគឺភពផែនដីយើងមើលទៅពោពេញទៅដោយជាតិពុលមើលទៅពោពេញទៅដោយការបំពុលបរិស្ថានខ្លាំងមែនទែនហើយតកតងជាមួយនឹងទឹកកកនៅខាងពងអីក៏រលាយច្រើនដែរដែលនេះគឺជាក្តីបារម្ភមួយរបស់អ្នកវិទ្យាសាស្ត្រដែលថាភពផែនដីយើងអាចនឹងកើនទឹកសមុទ្រខ្លាំងឡើងជាងពេលនេះទៀតហើយកម្ដៅភពផែនដីយើងក៏កើនឡើងខ្លាំងដែរនេះមានន័យថាជាង50ឆ្នាំកន្លងមកនេះភពផែនដីយើងគឺរងគ្រោះខ្លាំងមែនទែនដោយសារតែស្នាដៃរបស់មនុស្សជាតិយើងដែលបានបំផ្លាញផ្ទះរបស់ខ្លួនឯងនេះហើយនេះក៏ជាសារដាស់តឿនដល់មនុស្សជាតិយើងផងថាគឺគួរតែឈប់បំផ្លាញភពផែនដីដែលជាផ្ទះរបស់ខ្លួនឯងទៀតទៅព្រោះថាតែបន្ទាប់ពេលនេះអ្នកវិទ្យាសាស្ត្រគឺមិនតរកឃើញភពណាមួយដែលអាចធ្វើជាផ្ទះទី2របស់មនុស្សជាតិយើងបាននៅឡើយទេហើយយើងមានផ្ទះហើយយើងគួរតែនាំគ្នាថែរក្សាផ្ទះយកបានល្អទៅព្រោះការទៅរកផ្ទះថ្មីគឺមិនមែនជារឿងងាយស្រួលទេល្បីស្នាដៃគូខ្មែរពិតៗឌីសាស្ត្រស្អាតប្លែកកំងតាមចិត្តល្បីលើសពីសម្ភារៈពាក់កីឡាគុណភាពលើសពីតម្លៃពាក់ដៃមុតអភិភាពជាតិជឿល្បីគឺគ្រប់គ្រងផលិតផលជាតិល្បីអត្តសញ្ញាណជាតិពាក់ដៃមុតអភិភាពជាតិកំងឥឡូវនេះមានតម្លៃពិសេស